សូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំយកមុខម្ហូបជ្រូកជើងមាន់មកចែកជូនបងប្អូនទស្សនាបន្តិចទៀតនេះនេះជើងមាន់បងប្អូនជើងមាន់នេះមានលក្ក្រៃហើយអណ្ដែងអណ្ដែងហើយស្លាប់មកស្លាប់ទៅនេះស្លាប់ក្រោយសោចបងប្អូននេះថ្ងៃនេះមកហូបផ្លែបងប្អូនធ្វើជ្រូកជើងមាន់អញ្ចឹងគ្រឿងផ្សំនេះគ្រឿងផ្សំនេះយើងកំពុងតែដាក់គ្រឿងមានម្ទេសមានទេមានខ្ទឹមសបងប្អូននេះខ្ទឹមសយើងបុករួចហើយបងប្អូននេះយើងបុករួចយើងដួសដាក់ចានយើងដួសដាក់ចានចឹងមកត្រីចាក់ទឹកត្រីចូលមកស្ករសបងប្អូនដាក់ស្ករសចូលមកនឹងគេហៅថាផ្សំគ្រឿង
ដាក់ស្ករសហើយប៊ីចេងបងប្អូននេះប៊ីចេងដាក់ប៊ីចេងមកជ្រូកជើងមាន់តាន់ចិត្តចុងភៅស្រុកស្រែយើងច្បាច់ខូចឆ្មាចោបងប្អូនច្បាច់ខូចឆ្មាទៀតមកខូចឆ្មានេះបងប្អូនទឹកពុះហើយយើងដាក់ដាក់ជើងមាន់ទៀតទៅនេះជើងមាន់បងប្អូនyou
ដៃទេនេះពុះហើយបងប្អូនឡើងឆ្អិនហើយបងប្អូនហើយយើងដុសដាក់ចានចានគួងហើយយើងដុសដាក់ចានបងប្អូនដែរចានមកដែលបងប្អូនយើងចាក់ដាក់ទឹកកកខាងក្រោមសសនេះគឺទឹកកកបងប្អូនបងប្អូនយើងកោវាមកជ្រូកជើងមាន់ចាំបងប្អូននឹងទុកឲ្យវាត្រជាក់បន្តិចនេះជាទឹកជំនុកបងប្អូនមើលទៅគួរឲ្យឆ្ងាញ់ពិសាណាបងប្អូនទឹកជំនុកបងទឹកជ្រូកណាបងប្អូនជាមន ហើយយើងនឹងដាក់កតោថ្មីហ្នឹងបងប្អូនជ្រូកជើងមាន ដោយទឹកកកមិញកោចចាញ់មកThank you.
យយើងចាក់ទឹកនឹងពីលើមកចាក់ទឹកពីលើហើយយើងកោបន្តិចមកហើយវាចូលជាតិគ្នាបងប្អូនហើយបងប្អូនសូមថ្លែងអំណរគុណបងប្អូនដែលបានទស្សនាវីដេអូយើងខ្ញុំសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខក្តីចម្រើនជាអំពីជំងឺកូវីដ-19ទាំងឡាយទាំងពួងចាក់ចេញឲ្យឆ្ងាយពីរាងកាយរបស់មនុស្សឲ្យអស់សូមអរព្រគុណនិងអរគុណ